កាលពីនោះទូចទូចពីអ្នកប្អូនអោយតាទូវត្តទូវាយដឹងថាសុំម៉ែម្នាក់500ទុកពីផ្ទះស្រាច់ទុកទៅទិញអាការ៉េមគេច្រកថងលក់គេដើអូសលក់ថាចូលចិត្តមែនទេអោយតាទៅដល់រោសណ្ដៅទៅរោតាការ៉េមមុនគេនេះមានទិនបានលើងវត្តមុនហ្នឹងហើយបងប្អូនបងប្អូននេះសារតែគេនឹកឃើញតែចង់ហូបអាការ៉េមធំហើយឥឡូវមិនសូវមានអ្នកលក់អីប្រហែលទេមានមិនសូវមានខ្ញុំតែឃើញគេលក់ទេហើយភិកច្រើនគេដើអូសលក់ប៉ុន្តែឥឡូវអត់មានទេមានតែភិកច្រើនមានតែការ៉េមនំប៉ាំងមានតែអីចាស់ប៉ុន្តែច្រកថងចេះគឺមិនសូវមានដូច្នេះហើយគេនឹកឃើញឃ្លានក៏មកធ្វើឲ្យពុកម៉ែបងប្អូនបានទស្សនាទៅការ៉េមច្រកថងមានគ្រប់រសជាតិមានរសជាតិថាសណ្ដែកខៀវរសជាតិតាប៉ែឬអីរសជាតិអីចាស់ណាប៉ុន្តែខ្ញុំអត់បានធ្វើគ្រប់រសជាតិអីច្រើនបានទេដោយសារខ្ញុំធ្វើតែ3រសជាតិខ្ញុំធ្វើតែរសជាតិតាប៉ែរសជាតិអាលឹកហើយរសជាតិស្កានេះដោយសារតែ3មុខនឹងវាលឿនបើថាពុកម៉ែបងប្អូនចង់ធ្វើអីធ្វើអា3មុខដូចខ្ញុំនឹងលឿនមែនទេបើថាពុកម៉ែបងប្អូនចង់ធ្វើអារសជាតិសណ្ដែកខៀវរៀងយូរបន្តិចដោយសារតែយើងប្រើរយៈពេលទុកស្ងោហើយទុកត្រាំទុកអីចាស់ប្រើរយៈពេលយ៉ាងហោចណាស់ក៏5ម៉ោងនេះសម្រាប់សណ្ដែកខៀវប៉ុន្តែវាធ្វើអានេះលឿនណាស់ឯងបងប្អូនគ្រឿងសំរបស់យើងមានដូចជាទឹកខ្ទិះដូងស្ករសស្កានៀកអាលឹកតាប៉ែហើយនិងអំបិលបន្តិចម្សៅវ៉ានីទឹកដោះគោខាប់ហើយនិងទឹកដោះគោស្រស់ហ្មងបងប្អូនអីគ្រឿងសំរបស់វាគេរៀងច្រើនក្រិនដែលហើយបន្ទាប់មកគេយើងមកច្បាច់ថាស្កានៀកចាញ់សិនមកដោយសារតែយើងអត់យកសាច់ហើយនិងយកគ្រឿបវាដូច្នេះហើយយើងមានតែច្បាច់យកទឹកវាណាដើម្បីយកពឿវាហើយយើងយកក្លិនវារសជាតិវាហ្មងបងប្អូនហើយយើងមានស្រោមដៃស្រោមអីច្បាច់ឲ្យត្រឹមត្រូវតិចតួប៉ុន្តែដោយសារតែខ្ញុំអត់មានស្រោមដៃខ្ញុំមានថងពាកក៏អត់សូវជាបញ្ហាអីទេវាមិនខុសពីស្រោមដៃទេហើយបន្ទាប់មកនេះយើងមានកណាត់មានអីគេចន្រោះវាច្បាច់វាដូចតែយើងធ្វើប្រក្រងធ្វើអីចឹងហ្មងបងប្អូនច្បាច់វាធ្វើម៉េចដើម្បីវាចាញ់ទឹកចេះមកហើយគេថាអូតណូមែនទេពឿយូលោកថាក្រហមវាមានលក្ខណៈក្រហមវាចង់ចូលពឿស្អីហើយនេះនឹងឆ្អិនឆ្អៅណយមើលទៅដាក់ទៅចាញ់ពឿល្អក្រិនបើហើយបន្ទាប់មកយើងដាក់រសជាតិអាលឹកមួយទៀតអាលឹកយើងច្បាច់ដូចតែសកានេះដែរលោកម៉ែបងប្អូនយើងអត់យកសាច់ហើយយកគ្រាប់វាទេគឺយើងយកតែទឹកវាទេអាលឹកក៏ចាញ់ដែរម៉ែបងប្អូនអាលឹកនឹងសកានេះគឺមិនខុសគ្នាទេដាក់ទៅគឺថាជាតិមែនទេបើថាតប៉ែរត់តែចាញ់ទៀតដោយសារតែវាមានអាជាតិតប៉ែតិចតិចហូបទៅក៏ប៉ះអាសាច់តប៉ែតែសាច់អីយូក៏ថាឆ្ងាញ់មែនទេហើយសាច់តប៉ែបើយើងធ្វើក៏មិនសូវជាយូរអីប៉ុន្មានទេដោយសារតែយើងទិញតប៉ែគេមកស្រាច់ចុះហើយគឺយើងមិនជាបញ្ហាអីទេអាលឹកតប៉ែស្កានៀកនេះអា3មុខនេះគឺថាលឿនមែនទេបើថាពុកម៉ែបងប្អូនធ្វើសដែកខៀវដូចខ្ញុំបានរៀបរាប់ប្រាប់ខាងមុនថាយូរដោយសារតែយើងប្រើរយៈពេលស្ងោរហើយរយៈពេលត្រាំយូរប៉ុន្តែវាមានរសជាតិឈ្ងុយឆ្ងាញ់មិនខុសពីតប៉ែទេបើថាពុកម៉ែបងប្អូនចូលចិត្តអីចុះណាហើយបន្ទាប់ពីយើងច្បាច់ទឹកអា2មុខហើយមិនហើយគឺយើងមកលាយគ្រឿងសិនមកដោយសារតែយើងត្រូវការលាយ3ដងក៏យើងទុកខ្ទិះដូងសម្រាប់ដាក់3ដងហ្មងបងប្អូនយើងដាក់ខ្ទិះដូងចេះមកបន្ទាប់មកគឺយើងដាក់ទឹកដោះគោស្រស់ដោះគោស្រស់នេះដាក់អាម៉េចក៏បានដែរតាមដែលពុកម៉ែបងប្អូនថាគិតថាទឹកដោះគោស្រស់ណាល្អអីចាស់ណាប្រតែខ្ញុំយកអាមិញណែងហើយបន្ទាប់មកយើងបន្ថែមទឹកដោះគោខាប់បន្តិចនិយាយរំទោយើងដាក់សិតតែរបស់ផ្អែមផ្អែមប៉ុន្តែមិនសូវជាផ្អែមអីម៉ានទេដោះគោស្រស់អីនោះថាយើងដាក់ដោះគូខាប់អីមកល្មមតាមទៅថាពុកម៉ែបងប្អូនចូលចិត្តអីទៅអានេះខ្ញុំអត់បានវល់អត់បានផ្លឹងទេខ្ញុំដាក់តាមទៅថាខ្ញុំប៉ាន់ត្រូវហ្នឹងម៉ែបងប្អូនហើយវាមិនសូវជាថាឬថាហូបមិនកើតអីទេគឺថាហូបឆ្ងាញ់មែនទេដូច្នេះហើយថាពុកម៉ែបងប្អូនធ្វើអីប៉ាន់ប៉ាន់ណែទៅវាមិនសូវជាបញ្ហាអីប្រមាណទេហ្នឹងហើយបន្ទាប់មកគឺយើងកោចុះកោឡើងមកយើងមានវែកមានអីកោឲ្យសំណំសនួនបន្ទាប់ពីយើងកោហើយយើងយកទៅដាក់លើភ្លើងហើយភ្លើងនេះមិនបាច់ដាក់ភ្លើងខ្លាំងអីទេម៉ែបងប្អូនមកថាពុកម៉ែបងប្អូនមានគៀសមានអីរៀងស្រួលសរេសរង់តែខ្ញុំប្រើអស់រៀងយ៉ាងតែយើងខ្ញុំនិយាយតែដាក់ភ្លើងខ្លាំងនេះតែដាក់ខ្លាំងដាក់ខ្លោចហើយតែយើងដាក់អាប់អេអេអេក៏គោចុះគោឡើងតែវាល្ងាចហើយបន្ទាប់មកយើងដាក់ម្សៅវ៉ានីចូលមកអាម្សៅវ៉ានីនេះយើងដាក់
បន្ទាប់ពីថាយើងដាក់អាឆ្នាំងទេសនៅលើខ្នាក់នៅលើភ្លើងហ្មងបងប្អូនហើយយើងចាក់វាចូលមកខ្ញុំដាក់តែមួយអំពូលទេដោយសារតាទឹករបស់ខ្ញុំក៏រៀងតិចដែរហើយបន្ទាប់មកគឺយើងដាក់ម្សៅឆាមកម្សៅឆារបស់យើងគឺយើងដាក់មួយល្មមហ្នឹងមិនដាក់ច្រើនទេតែដាក់ច្រើនខ្លាចវាខាប់វាខាប់ខ្លាំងកណ្ដឹសហ្មងបងប្អូនឆ្នាំយើងដាក់មួយល្មមហើយយើងយកអាទឹកនេះដួសមកយើងដាក់វាថាយកទឹកថាអាទឹកយើងនេះហើយយើងដាក់កូវាធ្វើម៉េចឲ្យម្សៅឆារបស់យើងវារៀងថាលាយចូលគ្នាបើយើងចាក់ចូលឆ្នាំងទេសរបស់យើងហើយដាក់ភ្លើងអ៊ុនអ៊ុនហ្នឹងម៉ែបងប្អូនហើយយើងកូចុះកូឡើងធ្វើម៉េចឲ្យទឹករបស់យើងពុះឲ្យអាថាយើងដាក់ម្សៅឆាហើយមិញពុះហើយយើងកូធ្វើម៉េចឲ្យវាថាលាយម្សៅឆាលាយអីឲ្យវាច្បល់ចូលគ្នាម៉ត់ល្អហើយបើយើងចាក់ទឹកស្កានេះរបស់យើងចូលអាទឹកស្កានេះថាយើងត្រង់មិញពឿល្អមែនទេម៉ែបងប្អូនហើយហើយយើងកូទៀតនិយាយថាយើងមិនអាចបញ្ឈប់ការកូបានទេតែយើងឈប់កូដឹងតែវាខ្លោចហើយនេះឥឡូវវាពុះហើយម៉ែបងប្អូនបន្ទាប់ពីយើងថាដាក់ទឹកស្កានេះបីមកសន្ទុះហើយយើងដួសដាក់ចានយើងវិញមកដើម្បីយើងទុកទៅច្រកហើយយើងមានច្រកទាំងកដៅទេតែយើងទុកឲ្យវាទៅជាសិនបើយើងច្រកបានតែម្ចាស់ទេដឹងតែឆេះថងខ្ទេចដឹងតែដាក់ទុកបំភ្លុងអស់លីងថងរួញខ្ទេចបន្ទាប់មកនេះយើងដល់វាយើងធ្វើតប៉ែម្ដងដោយសារតែរូបមន្តយើងផ្សំដូចតែគ្នាទេដូច្នេះខ្ញុំអាចបានបរិហាញដែលដែលទេម៉ែបងប្អូនខ្ញុំអានេះខ្ញុំដល់វាខ្ញុំដាក់តប៉ែតែបដយទៅដោយសារតែយើងផ្សំគ្រឿងដាក់ទៅដោះគូស្រស់ដោះគូអីដែលដែលដូចតែថាយើងធ្វើអាសកានេះណែបន្ទាប់មកគឺយើងកូចុះកូឡើងថ្មីតប៉ែរបស់យើងចូលសពជាមួយនឹងថាទៅដោះគូឆៅទៅដោះគូខាប់អីស្កសអីចាស់ណាម៉ែបងប្អូនណែបន្ទាប់មកគឺយើងដាក់ទឹកនេះមកដាក់ទឹកដែលថាយើងដាក់អាម្សៅឆាចូលយើងលាយវាធ្វើឲ្យវាស្មើណាកុំឲ្យវាខាប់ខ្លាំងកុំឲ្យវាខាប់យើងរាវវារាយយើងចាក់ចូលតប៉ែរបស់យើងមកគឺថាកើតជាការស្រេចហើយបន្ទាប់មកនេះវាពុះគ្រុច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 មកល្មមហើយយើងដួសដាក់ចាននេះមកនិយាយថាមួយថ្ងៃនេះ3មុខនេះយើងធ្វើ3មុខនេះចង់វិលមុខដែរដែរថាធ្វើច្រើនមុខ4 10មុខអីងឿបក្នុងវីដេអូនេះណាប៉ុន្តែដោយសារតែអាវីដេអូអាលឹកនេះខ្ញុំមកបានបង្ហាញពួកម៉ែបងប្អូនទេវាដែរថាដូចតែតប៉ែដូចតែសកានេះយើងខ្ញុំបានបង្ហាញទេខ្ញុំធ្វើតែ2មុខបង្ហាញពួកម៉ែបងប្អូនហ្នឹងខ្លាចពួកម៉ែបងប្អូនមើលទៅក៏ខ្លាចថាធុញទ្រិនអីចោះណាហើយបន្ទាប់មកនេះយើងដល់វាយើងច្រកម្ដងហើយដល់វាពិសេសដំបូងខ្ញុំអត់បាននឹកឃើញថាយកកន្រូបកដងយកនេះទេម៉ែបងប្អូនយកមកថាដាក់ចេះទេខ្ញុំចាក់ទៅក៏វាអត់ចូលនេះដាក់ទៅក៏ខុសតែថងនេះនៅសារតែថងវាខ្ជិបចាក់ទូក៏ទួយណាយនៃសេងក៏នឹកឃើញថាអូយកករូបកដងកាត់នេះករូបក្បាលក្បាលដបកដងនេះចាំនិយាយករូបយកក្បាលដបកដងយកមកកាត់គេចាក់ទៅស្រួលមែនទេថាពួកម៉ែបងប្អូនធ្វើដូចខ្ញុំទៅមកថាយើងមានសារ៉ាំងក៏បានដែរអាសារ៉ាំងគេចាក់ថ្នាំយើងទិញអាថ្មីមកក៏ដុសលាងវាស្អាតយកមកបាញ់ដាក់ក៏បានដែរតែដោយសារតែខ្ញុំមើលទៅក៏ដាក់អានេះដូចតនងជាងយើងអត់មានសារ៉ាំងមានអីប៉ុន្តែសម្រាប់សារ៉ាំងបើថាយើងមានសណ្ដែកមានតប៉ែមានអីខ្លាចបូមទៅវាជិបដែរថាធ្វើអញ្ចេះទៅតនងហីម៉ែបងប្អូនស្រួលមួយយ៉ាងដែរថ្ងៃបន្ទាប់មកគឺយើងដាក់ឲ្យយើងកូចមកអានេះឬជាសកានេះមុនគេថាអូពឿល្អមែនទែនហើយក៏ឬជាឆ្ងាញ់ដែរខ្ញុំតនីបើថាពួកម៉ែបងប្អូនធ្វើអីផ្សំគ្រឿងឲ្យដូចតែខ្ញុំទៅគឺថាចង់ចង្ងាញ់ជាងគេនេះលក់ទៀតដោយសារតែយើងផ្សំគ្រឿងច្រើនយើងបន្ថែមចេះចោះបើថាពួកម៉ែបងប្អូនក៏លក់ឲ្យតែគិតដាក់ជ្រឿងច្រើនគឺអត់ចំណេញទេដោយសារតែនេះគេខ្ញុំទិញផ្សេងផ្សំគ្រឿងទៅចង់អស់ថា40000ជាងម៉ែបងប្អូនឲ្យបានតែប្រហែលថងបានតែចង់ដាំភេថងអីទេខ្ញុំគិតទៅថាអ្នកលក់មិនចំណេញទៅបើថាធ្វើចោះធ្វើលើងខ្ញុំបានតែមកភេថងអីអស់ចង់40000បែរជាគិតធ្វើក៏គិតលៃគ្រឿងឲ្យរៀងបន្តិចតិចម៉ែបងប្អូនប៉ុន្តែថាយើងធ្វើខ្លួនឯងចេះយើងផ្សំគ្រឿងឲ្យច្រើនចេះក៏ដាក់ទៅឆ្ងាញ់មែនទែនជាតិដាក់ទៅខ្ទិះឈ្ងុយម៉ែបងប្អូនដូច្នេះពួកម៉ែបងប្អូនដែលចង់ធ្វើការីមអីឲ្យកូនកូនហូបឬមួយក៏មានខែបនខែទានឲ្យជប់ជុំបងប្អូននេះធ្វើអានេះហូបទៅគឺថាឆ្ងាញ់មែនទែនហ្នឹងហើយបន្ទាប់មកគឺយើងច្រកតប៉ែម្ដងមកយើងរុំហើយវាដល់វាតែយើងកវិតរុំគេរុំមិនសូវជាជំនាញអីប្រហែលទេដោយសារតែមានអ្នកលក់តប៉ែឬមួយក៏មានអ្នកលក់ចាប់ហួយអីទេភាគច្រើនអ្នកលក់ចាប់ហួយអ្នកលក់អីគាត់ថាជំនាញមែនទែនណារឿងរុំដោយសារតែគាត់ត្រូវការច្រក
ស្គរច្រកខ្លាញ់ហើយចុះគេហើយគាត់ជំនាញតែខ្ញុំមិនសូវជាជំនាញនេះជំនាញខ្ញុំជំនាញតែហូបទេណៃបន្ទាប់ពីយើងច្រកតប៉ែហើយអស់ហើយគឺយើងដល់វគ្គយើងច្រកនេះរសជាតិនេះរសជាតិអាលឹកម៉ែបងប្អូនពឿនពឿអាលឹកតែមិនដឹងចាញ់ជាចាញ់ពឿពងមឿនវិញតែរសជាតិក៏ឆ្ងាញ់ដែលហូបទៅឈ្ងុយឈ្ងុយអាលឹកសកានេះអាលឹកតប៉ែដាក់ទៅឆ្ងាញ់នឹង3ម៉ែបងប្អូនអើយខ្ញុំហូបមកភេថងគេថាខ្ញុំហូបចង់អស់10ថងហូបតែមើលល្ងាចកាត់ហូបកាត់ហូបដែលយើងដាក់ classe នៅក្នុងអាតកអំបិលនេះសារតាទៀតខ្ញុំអត់មានទូតកដូច្នេះហើយគេខ្ញុំដាក់អា classe ក្នុងតកអំបិលថាអូរឹងលឿនជាងទូតកទៀតម៉ែបងប្អូនថាពួកម៉ែបងប្អូនចង់ហូបលឿនចង់អីដាក់តកអំបិលលើខ្ញុំទូថាលឿនមែនទេនេះឥឡូវថាយើង3មុខនេះយើងហើយហើយនេះបានប្រហែលថងហ្នឹងដល់20ទេដឹងបានរាប់ទេម៉ែបងប្អូនណៃបន្តមកគឺយើងដាក់អំបិលហ្មងដើម្បីឲ្យយើងបានហូបលឿនខ្ញុំនៅតែនិយាយទៀតបើថាទូតកកនេះចង់ចាញ់អំបិលជាមួយតកកនេះទេមែនបងប្អូនអើយដាក់ស្អំតែប្រហែលម៉ោងដាក់ទូរឹងលឹកកំព្រឹសលើចង់ផ្ទុះថងវិញទៅសត្វវាតិចខ្លាំងក៏ខ្ញុំលូកដៃទូក៏ចង់រលាកតិចខ្លាំងពេកនេះបន្ទាប់ពីយើងរួយអំបិលដាក់តកកពីក្រមនេះដាក់អំបិលទៅលើតិចមកអានេះតបងចេះបើថាវាអត់ទៅលាយទឹកទេទឹកក្រែមរបស់យើងវាអត់ទៅកល់អត់ទេបើថាពួកម៉ែបងប្អូនបន្ថែមទឹកមកកាយក៏បានដែរដឹងតែលលាយលឿនបដ້ອຍនេះឥឡូវតកករបស់យើងគឺតកកក្រែមរបស់យើងគឺកើតហើយគឺថាតនងមែនទេបងប្អូនអើយតកកអីក៏វាលលាយចូលគ្នាអីអស់ហើយនៅខាងក្រមសិតតទឹកគឺថាតនងមែនទេថាពុកម៉ែបងប្អូនចង់ហូបចង់អីគួរតែធ្វើនេះអានេះឲ្យរសជាតិអាលឹកហើយរសជាតិតប៉ែហើយនឹងរសជាតិស្កានេះដាក់ទៅឆ្ងាញ់មែនទេយើងមកកាត់ឲ្យពុកម៉ែបងប្អូនមើលមួយម៉ាត់ទៅខ្លាចពុកម៉ែបងប្អូនថាតប៉ែมันរឹងតែតប៉ែมันរឹងក្រែមมันរឹងឥឡូវយើងមកកាត់ឲ្យពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាគឺថាអូតនងមែនទេម៉ែបងប្អូនអើយមកចំណោម3មុខនេះណានំចូលចិត្តជាងគេតប៉ែណែឆ្ងាញ់ឆ្ងាញ់មែនទេម៉ែបងប្អូនដាក់ទៅលងឈ្ងុយអូរសជាតិថាកប់កប់មែនទេថាពុកម៉ែបងប្អូនចង់ហូបចង់វិសាអីអាចធ្វើបានដោយសារតែខ្ញុំអត់មានចែកពុកម៉ែបងប្អូនទេខ្ញុំធ្វើឲ្យអីឲ្យគេចែកថាគ្មានគ្មានអីហូបអាកន្លែងខ្ញុំហូបនេះជាងថតវិញនិយាយខ្ញុំសើចថាយីដល់ម៉ោងថតដល់ម៉ោងអីគេនិយាយខ្ញុំសើចយ៉ាប់មែនបន្ទាប់ពីយើងកាត់តប៉ែកាត់អីឲ្យហើយយើងដល់វគ្គយើងទៅកាត់ថារសជាតិអាលឹកម្ដងអាលឹកនេះក៏មិនណយដែរចង្អញដូចគ្នាយើងធ្វើ3មុខយើងកាត់ឲ្យពុកម៉ែបងប្អូនបានមើល3មុខទៅកុំអោយថាយើងធ្វើ3មុខក៏ហូបតែមួយមុខខ្លាចពុកម៉ែបងប្អូនអីអាផ្សេងផ្សេងហូបមិនកើតអីទៅដឹងក៏ពិតហូបចង្អញដូចតែគ្នាទេដាក់ទៅជាតិកប់កប់មែនទេម៉ែបងប្អូនថាចង្អញមែនទេនិយាយតែចង្អញទៅបងប្អូនខ្លះក៏គិតឃ្លានក៏នឹកឃើញកាលនោះទូចផ្លឹបទិញដូចខ្ញុំអីហ៎នៅទូចខ្ញុំពីអ្នកបងប្អូនខ្ញុំចូលចិត្តមែនទេអោយតែឃើញក្រែមណាអ៊ំនោះក៏ដើរលក់ក៏គិតគោះអាកណ្ដឹងនោះក៏គោះអាស្អីគេគេហៅកណ្ដឹងណែគិតគោះក្រំក៏សុំតាម៉ែវិញ500ក៏វឹតទៅទិញខ្លាចនៅលក់ទូបាត់ទូអស់រត់ហ្នឹងហើយអានេះឥឡូវយើងដល់វាយើងភ្លក់អរិជាសកានេះម្ដងគឺថាជាតិ10ដល់ជាតិកប់កប់ហ្នឹងហើយពុកម៉ែបងប្អូនវីដេអូយើងថ្ងៃនេះក៏មានតែប៉ុណ្ណេះទេការធ្វើក្រែមគឺថាជោគជ័យ 100% អរគុណពុកម៉ែបងប្អូនដែលទស្សនាតាំងពីដើមរហូតដល់ចប់ជូនពរពុកម៉ែបងប្អូននៃរកស៊ីមានបានទៅណាមកណាយខ្ជិបតែមនុស្សល្អៗជំរាបលាបាយបាយ